ខ្ញុំបានទិញ Night Cream ត្រឹមតែមួយដបប៉ុណ្ណោះដើម្បីការពារស្បែកខ្មៅនិងអាចរួយប៉ុន្តែពេលខ្ញុំទិញមកខ្ញុំនៅតែមានស្រទាប់ផាត់មុខដ៏ស្រស់ស្អាតនេះដោយសារតែដបក្រែមឈាមនេះមានរចនាសម្ព័ន្ធ2ជាន់ក្រែមលាបពេលយប់មួយថ្ងៃនិងក្រែមលាបពេលថ្ងៃក្រែមលាបពេលថ្ងៃធ្វើឲ្យស្បែកស្រស់ភ្លឺរលោងភ្លាមក្រែមត្រូវបានចម្រាញ់ចេញពីម្សៅគុជខ្យងធម្មជាតិនិងជ័រដើមឈាមនេះដែលមានសុវត្ថិភាពខ្ពស់សម្រាប់ស្បែកងាយប្រតិកម្មក្រែមជ្រាបចូលលឿនមិនស្អិតមិនកកមិនប្រតាក់ទិញមួយថែមពីរគុណភាពល្អពេក